ស្តីប្រិមត្តជាទីមេត្រីអនុស៊ីឆាណែលបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានក្តៅៗដែលព័ត៌មាននេះលើកឡើងពីក្រសួងសុខាភិបាលប្រកាសរកឃើញអ្នកឆ្លងកូវីដ-19ថ្មីចំនួន បញ្ជាអំពីការបន្តរកឃើញអ្នកឆ្លងកូវីដ-19ថ្មីចំនួន 611នាក់ខណៈអ្នកជំងឺចំនួន 568នាក់ត្រូវបានជាសះស្បើយនិងមានអ្នកស្លាប់ថ្មីចំនួន 21នាក់កត់ត្រាថ្ងៃទី 25កញ្ញាឆ្នាំ 2021កម្ពុជាយើងរកឃើញអ្នកឆ្លងកូវីដ-19សរុបមានចំនួន 11,782នាក់និងស្លាប់សរុបមានចំនួន 9,975ករណីបន្ថែមទៀតក្នុងរយៈពេល 24 ម៉ោងចុងក្រោយនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានថៃបាងកកពោះបើតាមក្រសួងសុខាភិបាលថៃក្នុងចំណោមករណីឆ្លងថ្មីៗខាងលើមានចំនួន 83,783ករណីត្រូវបានរកឃើញទៅលើប្រជាជនថៃទូទៅនិងមានចំនួន1,461នាក់និងអ្នកជាសះស្បើយឡើងវិញមានចំនួន1,361នាក់កត់ត្រាថ្ងៃទី 23 ខែកញ្ញាថៃបានចាប់វ៉ាក់សាំងបង្ការកូវីដ-19សរុប 46លានដូសនៅក្នុងនោះប្រជាជន 15,931នាក់ស្មើនឹង 22% នៃចំនួនប្រជាជនសរុបបានទទួលការចាប់វ៉ាក់សាំងគ្រប់ដូសប្រិមត្តជាទីមេត្រីព្រមមាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តដែលបានស្នើនឹងតាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមមានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមត្តចុច Sub